លោកនីចរិយាប្រធានក្រុមអ្នកស៊ើបអង្កេតនៃសមាគមអាតហុកលើកឡើងថាអ្នកនយោបាយកម្ពុជាយកសិទ្ធិបញ្ចេញមតិរបស់ប្រជាពលរដ្ឋធ្វើជាចំណាត់ខ្មាំងនយោបាយថ្លែងបែបនេះនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃព្រហស្បតិ៍នេះបន្ទាប់ពីសមាគមនេះរកឃើញថាចាប់តាំងពីក្រោយការបោះឆ្នោតអាណត្តិទី5ក្នុងឆ្នាំ2013កន្លងទៅនេះសេរីភាពបញ្ចេញមតិនៅកម្ពុជាមានភាពល្អប្រសើរខ្លាំងគឺនៅពេលអ្នកនយោបាយមានការចរចាត្រូវគ្នានិងមានភាពរឹតត្បិតខ្លាំងនៅពេលអ្នកនយោបាយមានភាពចម្រុងចម្រាស់គ្នាសេរីភាពបញ្ចេញមតិនៅប្រទេសកម្ពុជាយើងនេះកំពុងតែស្ថិតនៅក្នុងដៃនៃអ្នកនយោបាយបានន័យថាសេរីភាពបញ្ចេញមតិគឺមានសក្តានុពលប្រសើរឡើងឬធ្លាក់ចុះអាស្រ័យទៅលើស្ថានភាពនយោបាយក្នុងន័យនេះយើងចង់បញ្ជាក់ថាសេរីភាពបញ្ចេញមតិគឺคล้ายទៅជាចំណាប់ខ្មាំងរបស់អ្នកនយោបាយបានន័យថាអ្នកនយោបាយកំពុងតែយកសិទ្ធិបញ្ចេញមតិដែលជាសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋធ្វើជាចំណាប់ខ្មាំងនៃនយោបាយរបស់ខ្លួនឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថាវាជាសិទ្ធិរបស់អ្នកលើកឡើងហើយសេរីភាពនៃការបញ្ចេញមតិត្រូវតែគោរពតាមគោលការណ៍ច្បាប់ហើយអ្វីដែលរដ្ឋាភិបាលធ្វើគឺគ្រាន់តែជាសិទ្ធិការពារផលប្រយោជន៍សាធារណៈប៉ុណ្ណោះបើរាជរដ្ឋាភិបាលយល់ឃើញថាការបញ្ចេញចំណោទជាការបង្កើតនៅភាពវឹកវរឬអនាធិបតេយ្យយើងនឹងចាត់វិធានការតាមផ្លូវច្បាប់ឆ្លើយតបនឹងកិច្ចការថែរក្សាសន្តិភាពនិងការគោរពច្បាប់នេះឯងដូច្នេះការបញ្ចេញមតិខ្វះចាប់ពីការគាំពារនឹងការអនុវត្តនូវច្បាប់ហ្នឹងគឺយើងត្រូវតែរក្សាផលប្រយោជន៍សន្តិភាពរបស់សាធារណៈនិងការគោរពច្បាប់ហ្នឹងអានេះជាកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលហើយជាកាតព្វកិច្ចរបស់អាជ្ញាធរហើយរឿងយោបាយរបស់គណៈបក្សទាំងពីររឿងដាច់ដោយឡែកលោកយ៉ែមបញ្ញរិនតំណាងគណៈបក្សសង្គ្រោះជាតិបានយល់ស្របចំពោះការលើកឡើងរបស់សមាគមអានហុកនេះស្របពេលដែលទីលានប្រជាធិបតេយ្យត្រូវបានបើកហើយតំណាងរាស្ត្រនិងយុវជនរបស់គណៈបក្សសង្គ្រោះជាតិត្រូវបានដោះលែងជាបន្តបន្ទាប់ក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរៀងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិសម្រេចបញ្ចប់ចំនួននយោបាយហើយចូលប្រជុំសភាជាផ្លូវការបើយោងតាមរបាយការណ៍របស់សមាគមអានហុកឲ្យដឹងថាចាប់ពីក្រោយការបោះឆ្នោតសកម្មភាពរដ្ឋបិតសេរីភាពបញ្ចេញមតិរួមមានការបិទទីលានប្រជាធិបតេយ្យការហាមមិនឲ្យមានការជួបប្រជុំនៅតាមទីសាធារណៈការប្រើអំពើហិង្សាមកលើអ្នកកសែតពីសំណាក់ក្រុមសន្តិសុខសាលារាជធានីភ្នំពេញការបង្ក្រាបដោយហិង្សាមកលើកម្មករតវ៉ាទម្លងប្រាក់ឈ្នួលនៅផ្លូវវែងស្រេងនិងការបង្ក្រាបមកលើសកម្មជនសិទ្ធិមនុស្សនៅក្នុងការតវ៉ាផ្សេងៗទៀតជាដើមចាប់តាំងពីចំនួនដីធ្លីរវាងក្រុមហ៊ុនស៊ូការកូអ៊ីននិងប្រជាពលរដ្ឋបឹងកក់បានផ្ទុះឡើងនៅឆ្នាំ2007មកប្រជាពលរដ្ឋដែលភាគច្រើនជាស្ត្រីបានចេញមុខតវ៉ាយ៉ាងសកម្មនៅទីសាធារណៈនានាស្ទើរតែរៀងរាល់ថ្ងៃក្នុងរាជធានីភ្នំពេញក្នុងចំណោមសកម្មជនស្ត្រីទាំងអស់នោះលោកយាយង៉ែតខុនវ័យ74ឆ្នាំជាស្ត្រីដែលមានវ័យចំណាស់ជាងគេដែលបានចូលរួមក្នុងសកម្មភាពតស៊ូមតិដើម្បីសិទ្ធិលំនៅឋានសម្រាប់កូនចៅជំនាន់ក្រោយបន្ទាប់ពីគាត់ដើរចេញតវ៉ានេះស្ទើរបីទៅវត្តអីក៏កក់បានទៅកូនចៅក៏កក់បានមើលឲ្យពេលសម្រាប់នឹងក៏គាត់សម្រាប់អត់បានគ្រប់គ្រាន់ខ្ញុំយល់ថាលោកយាយហាត់ខ្ញុំគាត់ជាមនុស្សល្អការតស៊ូរបស់គាត់រយៈពេល7ឆ្នាំនេះគាត់ប្រឹងប្រែងដើម្បីអនាគតកូនចៅរបស់គាត់រាជរដ្ឋាភិបាលកម្ពុជាបានប្រគល់ដីបង្កក់ទំហំ133ហិកតាទៅឲ្យក្រុមហ៊ុនស៊ូការកូអ៊ីនរយៈពេល99ឆ្នាំដើម្បីអភិវឌ្ឍជាទីក្រុងរណបកាលពីឆ្នាំ2006ប៉ុន្តែគម្រោងអភិវឌ្ឍនោះបាននាំឲ្យពលរដ្ឋជាង 4,000 គ្រួសារត្រូវរស់រើលំនៅឋានពលរដ្ឋមួយភាគធំបានទទួលយកគោលនយោបាយរបស់រដ្ឋាភិបាលប៉ុន្តែនៅសល់ពលរដ្ឋជាង700គ្រួសារទៀតមិនព្រមរស់រើលំនៅឋាននិងមិនទទួលយកសំណងនោះទេពួកគាត់ទាមទារយកការអភិវឌ្ឍនៅនឹងកន្លែងគ្រួសារលោកយាយង៉ែតខុនក៏ស្ថិតក្នុងចំណោមប្រជាពលរដ្ឋទាំងនោះដែរដីខ្ញុំផ្ទះខ្ញុំបើណៃចង់បានខ្ញុំតើស្ម័គ្រចិត្តខ្លួនខ្ញុំស្ម័គ្រចិត្តលក់ឲ្យណៃបានណៃយកបានណាមិនមែនគេមកណៃមកបខំខ្ញុំថាងសាច់ណៃឲ្យលុយខ្ញុំប៉ណ្ណេះប៉ណ្ណេះឲ្យយកដល់ចេញខ្ញុំមិនអាច
tự tôi vô bà này đó chứ nhóm chết chân tòa bà tàu cái hào chân tòa tầm đọc xài đá tay cái ơi đọc xài ở nhóm tay cái mình ban ơi khúc bình lên đây bọc bằng khi nhóm mấy khi nhóm mình ai tự tôi vô bà tầm này nhé. Ca chanh to quá ở rạy bê chỉ tràn chnám, chỉ mùi bởi chì bố rốt đợt thời tiết nơi khốn xa cốm bằng cọ. Lúc dây ngại khốn đã miền bày chùm nạ chiên kế, mình tự tu bàn ca sân đốt bị cầm lăng xa mặt tự cách nụ tê. Lúc dây tay tay tự tu rong nơi ca vị đóm, ca cùng đề cùng hánh, nâng ca chạp đạp bùn thân nhé kế bị cầm lăng miền xa mặt tự cách. Đâm bày bằng tụi bằng ác ca tìm tia rồi bỏ lúc dây, nâng bởi chì bố rốt xa cốm bằng cọ. Bê phim chanh tấu miền nhà thua kì vây nhóm chờn lợt nà. Lực tì mối thì vậy nhóm bài cơ bà này nè đây đó khỏi mà tiết tranh tiết cái chạp đưa tạ đạc cục mà khai bài ngày cái cắt tô phi chân nam cả là ca to quá rồi bỏ lục dây ngại khốn nâng sạch trái đợt tay tiết nơi đồng bọn bằng cọ bàn là bấy rừng từ nơi tù tiếng bị phục lục ông pi về đẹp hiệp rồi bỏ sạch trái nông ca tiêm tiết sạch lùm nơi than xòm rùm. Bọn tay xâm lệnh này mình bàn lưu đò bà mốc rốt thà phí bá Campuchia đại nơi chất bằng cao nụ tê. Đòi tục áo sợ trầy tăng nút rùm tăng lục dây ngạc khôn phong đá, đà xoay rốt chùm nuôi cực trọ là họ, tăng khám mê nằm nọ sài ở rạy bê chì tràn chân nằm. Tại lục dây nơi tài tổ xú đòi mình rìa thòi lại. Khi nhầm khơi tha quạt quạt sạc cam mây mơ tư quạt ca châu rùm to ba và quạt đang cứ phô chênh vì ca chứng chạp á. Để xa ca chết chạp, để xa phiếp và dân tự thô, bỏ ở cầm hôn để có đo xâm nói mà có nâng ọt xóm rùm. Chà để dân mình ai tự tui cho bạn tự ọc nè, mình thường ta lực chạy nghẹt con nên chẳng. Nhưng người ta bên nâng cứ quát ở lẹp bóng ngay tăng bìa dụng chi vật bỏ quát, bê bì lìa quát. Hay nâng ca nghi ấy xây xây tiện để có lọc mình bởi môn màu nâng cứ quát lẹp bóng ngay cứ đầm bay châu rùm không xạc công nhàng xạc cam, không ca tiêm tiền cho tự thô, xe mẹp của xa quát cơ chia xạc công mình chẳng. Bà tu bây chìa tự tù rong nợ ca phở túc bọc mần ánh cực rục hiếp bì cầm lăng xa mặt tự kệch. Bần tài lục dây ngại khôn nợ tài bần tố xa cầm hợp hiếp ní xa tờ riêng rõ thang ngày. Mần trầm tài bần nó, lục dây nợ bàn châu rùm chùi tò quá ao xa hạ cung đợt tầy tiệt. Đại rong cực đời xa bà nhà hát đầy thí lý ní phong đài. Dân khơi anh thà lục dây ngại khôn tu bây thà quạt mình bị chôn chất xa pram chân ám. Có bà tài quạt bàn đất nhà chất khôn nợ nông ca châu rùm tò quá nâng. Từ bây giờ lòng đó, khuyên thà quát rộng nơi ông bơ hông xa dạy chán vì xâm nạc phía khi mà kháng tiết của đối chí ở nhà thô tại anh ta vay thư bạc của quát. Thư bạc quát từ bây giờ quát chí mình cũng chả chờ rìa cả đó. Cảm ơn nơi chân nằm bị bọn đọc mối, rưỡng nít bàn lệnh lưu đò bà mốc rạch thà phí bác Campuchia. Lúc này dù rộng mần trầy hôn sáng bàn chênh án ổng rạch mối đòi xâm rách cắt đầy, đọc bí kỳ biệt xài sập bồn hạch táp bị cầm hôn, đâm bây chạy ở รวมแตงครัวซาลูกใหญ่งายค้นผ่องได้ปนตายเมียนเนี่ยพมมวยจำนวนเนยแต่อาหางท่ามันต้อนตัดตัวบานได้หนุ่มเตลูกใหญ่งายค้นเมียนประสาทท่าลูกใหญ่นั่งบรรตอกาต่อว่าระหูตัดตัวบานจุกใจสำหรับสหกรมแตงมูลบาตู้ใบจิตรบัดบ้องชีวิตก็ดอยมาสังเกตไว้ไม้ฉลับไม้สูโดสูฉลับดำใบกาเปียสัตไดทลีตกดำใบตกไอโกนจ้ะคนไซร์ระบาดลุกใหญ่งัดค้นบานเลือกลางท่าเนื่องเตรียมครูนรัวจิสระดดับใบบรรทอสกามพิบระบาดลุกใหญ่ขนงกาเตรียมตีอ้อยบานในได้ลมในทานได้จีบำนองปรัชนาจงคราวระบาดลุกใหญ่สำหรับคนใช้จำนวนคราวบ่สนเจียมได้ยังกดเจงตอว่าให้กดเมนโกรธนะให้กดเมนกำลังขนงกาเจงตอว่าเต้ขนงเนียมยังจิตโกนโกนยังเตอประตอกาเจงตอว่าดับใบเตะดับใบติดดับใบเตะให้ใบทะเลไอ้เจ้าเสพบําน้องบําบายน้ําชําแตะบ่คอตัวกอดกอดดัดตัวทาគាត់ជីវិតគាត់នៅក៏ដោយជីវិតគាត់អស់ក៏ដោយគឺគាត់ចង់បានផ្ទះនិងដីធ្លីរបស់គាត់ត្រឡប់មកវិញផ្លេងគាត់ទៅហ៊ានបាយគាត់បាយក្បាលអ្នកការពារសិទ្ធិមនុស្សយល់ឃើញថាការប្រោរប្រាសពេលវេលាចុងក្រោយនៃជីវិតរបស់លោកយាយង៉ែតខុនដើម្បីការពារសិទ្ធិមនុស្សគឺជាគំរូវីរៈភាពមួយសម្រាប់មនុស្សចំនួនក្រោយនិងអ្នកដតីទៀតដែលមានបញ្ហាដីធ្លីស្រដៀងគ្នានេះបើយើងនិយាយអំពីអាយុកាលរបស់គាត់គាត់ដែលមានវ័យចំណាស់ខ្លាំងទៅហើយដែលតាមធម្មតាយើងមើលបើសិនជានៅតាមប្រសាទទីគេមានវ័យប៉ុណ្ណឹងគឺគេទុកឲ្យគាត់នៅផ្ទះគឺមិនសូវឲ្យគាត់ធ្វើឯតសារគាត់មានវ័យចំណាស់ប៉ុន្តែដល់ឡើយនៅតំបន់បង្កក់គឺស្រីងែកខុននេះគាត់មានឆន្ទៈហើយទី2គឺ
ការដោះស្រាយសម្រាប់ផ្ទះបង្កប់ដីបង្កប់ក៏តបបានទីលោកយាយង៉ែតខុននៅតែមានសង្ឃឹមថាសកម្មភាពទាំងឡាយរបស់លោកយាយជាមួយសហគមន៍នឹងជំរុញឲ្យមានដំណោះស្រាយបញ្ហាដីធ្លីនៅមុនពេលដែលលោកយាយលាចាកលោកនេះទៅខ្ញុំចង់បានសិទ្ធិនៅឋានផ្ទះដីយើងឲ្យបានសមរម្យដើម្បីទុកឲ្យកូនឲ្យចៅរស់នៅចាបើសិនតែខ្ញុំចេញតតាបាននឹងអត់បានព្រះសង្ឃនិងអ្នកគ្រប់គ្រងអះអាងថាគម្រោងចាប់សឹកព្រះអង្គមួយអង្គដែលធ្លាប់តវ៉ាប្រឆាំងនឹងអ្នកនាំពាក្យស្ថានទូតវៀតណាមនោះត្រូវបានបរាជ័យគណៈបាយការណ៍ដល់អ្នកសារព័ត៌មាននៅថ្ងៃប្រហោះនេះព្រះដេចគុណយិនដារាគង់នៅវត្តស្ទឹងមានជ័យប្រាប់នាយកព័ត៌មាន VOD នៅក្នុងវត្តសន្សំកសលថាក្នុងលិខិតដែលនិមន្តព្រះអង្គឲ្យចូលប្រជុំពិភាក្សាអំពីការគ្រប់គ្រងក្នុងវត្តស្ទឹងមានជ័យនោះទំនងជាការចាប់ព្រះអង្គផ្សឹកព្រោះកាលពីថ្ងៃទី 13 ខែសីហាព្រះអង្គបានចែកសៀវភៅ7មករាដែលនិយាយពីប្រវត្តិខ្មែរកម្ពុជាក្រោមព្រះអង្គមានសង្ឃដីកាថាតែដោយសារមានអ្នកសារព័ត៌មានច្រើនតាមដានព្រឹត្តិការណ៍នេះគណៈកម្មការវត្តក៏រំសាយកិច្ចប្រជុំក្រោមហេតុផលរៀបចំសណ្ដាប់ធ្នាប់វត្តស្ទឹងមានជ័យនោះវិញព្រះដេចគុណយិនដារាមានសង្ឃដីកាទៀតថាបើទោះបីជាមានការគម្រាមកំហែងពីមន្ត្រីមន្ទីរធម្មការនិងសាសនាក៏ដោយក៏ព្រះអង្គមិនភ័យខ្លាចហើយនៅតែបន្ត សកម្មភាពចែកចាយនិងសបផ្សាយព័ត៌មានដែលស្របតាមច្បាប់ដដែលក្នុងចិត្តរបស់ថាអត់មានភ័យខ្លាចអីទេទាំងអស់មានមូលហេតុអីទេព្រោះអីហោនេះគឺជាគតិឧត្តមមួយដ៏ល្អសម្រាប់កូនខ្មែរជំនាន់ក្រោយឲ្យបានដឹងថា រឿងរ៉ាវនៃសពោប្រវត្តិសាស្ត្រខ្លឹមសារលិខិតកាលពីថ្ងៃពុធម្សិលមិញរបស់សាលាអនុគណៈខណ្ឌមានជ័យគឺនិមន្តព្រះដេចគុណមួយអង្គដែលគង់នៅវត្តស្ទឹងមានជ័យដើម្បីប្រជុំពិភាក្សាអំពីការគ្រប់គ្រងនេះប៉ុន្តែយកទីតាំងវត្តសន្សំកសលសម្រាប់ប្រជុំ ចំណែកចៅអធិការស្ដីទីវត្តស្ទឹងមានជ័យព្រះដេចគុណថៃប៊ុនធឿនមានធរៈដីកាថាការនិមន្តព្រះដេចគុណយិនដារាមិនមែនចាប់ព្រះអង្គផ្សឹកទេគ្រាន់តែហៅមកប្រជុំពិភាក្សារៀបចំសណ្ដាប់ធ្នាប់ក្នុងវត្តតែប៉ុណ្ណោះប្រអប់ទេនេះការប្រជុំនេះគឺគាត់និយាយពីការគ្រប់គ្រងវត្តតាអាម៉ាបងនិយាយពីការគ្រប់គ្រងវត្តអត់មានតាក់ទងជាមួយនឹងការចាស់អត់មានតែជាតិអីហ្នឹងគួររកបីហើយមានរបៀបវិរៈបាក់ឡោះដើម្បីបញ្ជូនទ